ពេលសកកម្មរបស់អង្គការសហប្រជាជាតិវិញគឺកំពុងមុខឃីវកម្ពុជានៅក្នុងប្រទេសនៅអាសាធារណរដ្ឋស៊ូដង់ខាងត្បូងហើយនៅក្នុងការងារបំពេញបេសកកម្មនៅលោកវរៈសនីឯកហេងរិននៅបំពេញបេសកកម្មនៅក្នុងតំបន់បេសកកម្មនៃសាធារណរដ្ឋស៊ូដង់ខាងត្បូងបានជួបពិភាក្សាការងារជាមួយ នឹងវិរៈសនីឯកហាន់តៅបំមេវិជាការកងវិរៈសនាតូចវិជាមិនិតចិនក្នុងតំបន់បេសកកម្មរដ្ឋសាសនធិបនៅក្នុងសាធារណរដ្ឋស៊ូដង់ខាងត្បូងនៅក្នុងជំនួយពិភាក្សាការងារនោះផងដែរគឺវិរៈសនីឯកហេងនរិនក៏បានបញ្ជាក់ទៅខាងភាគីចិនដែលជាកងមុខឃីវកម្ពុជានៅក្នុងតំបន់បេសកកម្មបញ្ជាក់ថាគឺកងកម្លាំងមុខឃីវកម្ពុជាដែលបន្ត បេសកកម្មនៅទីនេះជាច្រើនឆ្នាំហើយនៅស៊ូសាធារណរដ្ឋស៊ូដង់ខាងត្បូងហើយការងារដែលធ្វើបំពេញជាប្រចាំហ្នឹងគឺការងារដល់ពិនិត្យនៅកថាចរាចរណ៍បាទពិនិត្យនៅបានបើកបររបស់មន្ត្រីរបស់អង្គការសហជីវជាតិពិនិត្យជាតិអកលនិងពិនិត្យនៅសម្ភារៈផ្សេងៗហើយនឹងចូលរួមនៅការពិនិត្យមើលនៅការអនុវត្តរបស់កងកម្លាំងមុខឃីវតើពួកគេអនុវត្ត អំពីការប្រយុទ្ធប្រឆាំងនឹងការទប់ស្កាត់នឹងការឆ្លងរីរាលដាលនៅមេរោគកូវីដ-19នោះហើយនៅក្នុងនោះផងដែរគឺវិរៈសនីឯកហាន់តៅគាត់បញ្ជាក់ថាការដែលមកជួបពិភាក្សាការងារហើយក៏ដូចជាការដែលគាត់បញ្ចប់បេសកកម្មដែលនៅក្នុងសាធារណរដ្ឋស៊ូដង់ខាងត្បូងនោះផងដែរក៏ដូចជាការជួបពិភាក្សានឹងការជម្រាបលាផងដែរពីព្រោះដោយសារទួនាទីរបស់គាត់បានបញ្ចប់បេសកកម្មនៅក្នុងរយៈពេល មួយឆ្នាំហើយនៅអ្នកថ្មីមកវិញហើយនៅក្នុងនោះវិរៈសនីឯកហេងនរិនក៏បានប្រាប់ឲ្យដឹងថាគឺថាការងារដែលកម្លាំងមុខឃីវដែលបំពេញបេសកកម្មនៅឯសាធារណរដ្ឋស៊ូដង់ខាងត្បូងគឺពួកគាត់បានទទួលយ៉ាងជោគជ័យការងារដែលបានដាក់ពីបញ្ជាការពីអង្គការសហជីវជាតិដែលមានមេបញ្ជាការប្រចាំតំបន់ហ្នឹងដាក់ការងារឲ្យធ្វើហ្នឹងគឺកម្លាំងមុខឃីវកម្ពុជាយើងបានអនុវត្តបានជាប្រចាំហើយជាមួយគ្នា គាត់ក៏បានបញ្ជាក់ថាតេតិនទៅនឹងការអនុវត្តនៃការប្រយុទ្ធប្រឆាំងនៅមេរោគកូវីដ-19នោះគឺកម្លាំងមុខឃីវកម្ពុជាយើងនៅពេលដែលជានៅក្នុងបន្ទាយក៏ដូចជាការចេញអនុវត្តនៅទីវាលគឺប្រកាន់ភ្ជាប់ជានិច្ចគឺពាក់ម៉ាស់លាងដៃនឹងអកុលពាក់ស្រោមដៃពាក់អីជាដើម នឹងការចូលរួមប្រយុទ្ធប្រឆាំងក៏មកមានការឆ្លងរីករាលដាលនៅមេរោគកូវីដ-19 បាទនេះជាការលើកឡើងរបស់លោកវិរៈសនីឯកហេងនរិនបាទ